ជម្រាបសួរបងប្អូនទាំងអស់គ្នា។ OK ទឹមតែបានគេងដោយសារល្ងាផងហើយលឺប៉ុនភ្លេងប៉ុនគេខ្លាំងខ្លាំងឬខ្លាំងខ្លាំងអត់ព្រមគេងទេទ្រាំដាក់ឲ្យគេងបាន នៅចាំខ្ញុំនឹងឯងខ្ញុំធ្វើការផងខ្ញុំធ្វើការផងឲ្យមើលមេរៀនចឹងទៅឲ្យគេងអត់ព្រមគេងសោះឲ្យទៅលឺបុនគេខ្លាំងខ្លាំងអត់ព្រមគេងនៅអង្គុយសកុកអាណាលឺសលេងគេនិយាយអីខ្លាំងក៏មិនបានដែរគេងទៅវាអាបងឯងគេងលក់អស់ហើយនៅតែវាមួយនឹងឯងអត់ងាយគេងទេមួយថ្ងៃនេះបុនគេ4 5ថ្ងៃជាប់គ្នានៅចិត្តផ្ទះលឺលឺទៅវាអត់ព្រមគេងទេណាមួយថ្ងៃយើងអត់នៅផ្ទះផងតែពេលបានមកជួបយើងអញ្ចឹងគាត់អត់ចង់គេងចង់លេងជាមួយយើងចង់អង្គុយលើយើងជាពិសេសអង្គុយលើក្បាលនឹងចូលចិត្តណាស់អាឡើងយើងធ្វើអីធ្វើទៅអង្គុយទៅលើក្បាលយើងមកនឹងអស់ចិត្តហើយចរិតគាត់ស្រឡាញ់យើងនឹកយើងសាថ្ងៃខ្ញុំទៅធ្វើការផងខ្ញុំលក់នៅផ្សារផងអញ្ចឹងមិនងាយបានមកផ្ទះទេក្រថ្ងៃយូរបានមកម្ដងដោយសារកូនតនេអត់រៀនអីចឹងទៅបានយើងបានមកផ្ទះបើកូនអត់តនេទេកូនរៀនរាល់ថ្ងៃមិនងាយបានមកផ្ទះទេទៅពីកន្លែងធ្វើការចូលឡើងលក់ហើយទៅគាត់បាត់យើងយូរប៉ុន្តែកូននឹងថ្ងៃអត់អីទេពេលថ្ងៃបាត់យើងក៏អត់អីដែរនៅមួយម៉ែធម្មតានៅមួយគេអញ្ចឹងចូលចុះដូចនៅមួយម៉ែដូចនៅមួយកូនខ្ញុំអីចូលមួយគេចុះទេយ៉ាប់តែយប់ពេលយប់អត់ខ្ញុំបានទេបើខ្ញុំអត់នៅថ្ងៃមុនខ្ញុំទៅសៀមរាបជូនក្មួយទៅពេទ្យម៉ោងប្រហែលជា9 10ខ្ញុំមកវិញទាំងយប់ដល់ម៉ោង2ជាងអត់ដេកយំរហូតអញ្ចឹងបើយើងអត់នៅចិត្តវាយំផ្អើលគេអញ្ចឹងលំបាកអញ្ចឹងបើនៅចិត្តយើងមិនបាច់ទេស្ងាត់ជ្រាបទៅដល់ឯណាដូចកូនក្មេងអញ្ចឹងជាពិសេសថ្ងៃខ្ញុំទៅឆ្លងឆ្នាំហ្នឹងមនុស្សឡើងចេះតិចស្ងាត់ជ្រាបអត់មានពិបាកឲ្យនេះកម្មវិធីគេទេម៉ែភ័យថាអូយកទៅឆ្លងឆ្នាំអញ្ចឹងយកគេធ្វើកម្មវិធីអីផ្អើលគេផ្អើលអីចឹងខ្លាចគ្រូអីថាឲ្យអញ្ចឹងតែអត់ទេឲ្យទៅនៅចិត្តយើងបីជាប់ខ្លួនទៅគេនៅកូនងាអញ្ចឹងឯងមុខខំល្ងាអត់បានដាក់ចាហាលផ្ទះខ្ញុំអត់ដែលបានដាក់មុងដាក់អីទេអញ្ចឹងហ្នឹងហើយអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលតាមដានវីដេអូខុកខីកន្លងមកបងប្អូនសូមជួយ